សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកយើងប្លែកតិចថ្ងៃនេះខ្ញុំអត់ធ្វើម្ហូបទេតែយើងមកធ្វើជាបង្អែមញ៉ាំម្ដងអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើសារាយតែជាសារាយកូនកាត់ណាអញ្ចឹងមកបងប្អូនចង់ដឹងពិធីធ្វើនិងគ្រឿងផ្សំតោះទៅមើលជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងជាដំបូងឡើយគឺខ្ញុំមានលោតអញ្ចឹងណាលោតបងប្អូនដាក់លោតប្រភេទអីក៏បានដែរឬក៏ដាក់តាមពណ៌ដែលខ្ញុំក៏បានណាហើយតើមកខ្ញុំមានខ្នុរយើងចិតជាសរសៃសរសៃបែបហ្នឹងមកហើយសម្រាប់សរសៃសរៃវិញគឺខ្ញុំប្រើសរសៃសរៃរបស់ថៃហ្នឹងហើយហើយបន្តមកទៀតគឺស្លឹកតើយសម្រាប់ខ្ទិះដូងវិញគឺខ្ញុំប្រើទាំងខ្ទិះដូងដើមនិងខ្ទិះដូងចុងហើយស្ករសខ្ញុំប្រើកន្លះគីឡូអញ្ចឹងណាតើឥឡូវយើងចូលដល់វិធីធ្វើពីម្ដងជាដំបូងឡើយគឺខ្ញុំដាក់ទឹកមកកែវជួនហ្នឹងបងប្អូនតើខ្ញុំដាក់ស្ករសហើយយើងកូរស្ករសជាមួយនឹងទឹកសាបហ្នឹងឲ្យរលាយចូលគ្នាហើយបន្តមកទៀតគឺខ្ញុំដាក់ម្សៅសារាយចូលក្នុងការធ្វើសារាយនេះដែរបើបងប្អូនអត់ដាក់ផ្លែឈើដូចខ្ញុំឬក៏លូតដូចខ្ញុំទេបងប្អូនប្រើមកកញ្ចប់សារាយហ្នឹងគឺស្មើទឹក3លីត្រហ្នឹងឯងបងប្អូនបន្តមកទៀតគឺខ្ញុំដាក់ស្លឹកតើយជាមួយនឹងខ្ទិះដូងចូលខ្ទិះដូងគឺខ្ញុំដាក់ទាំងដើមដាក់ទាំងចុងអញ្ចឹងខ្ញុំរមាស់ធ្វើម៉េចឲ្យអាមួយឆ្នាំដំបូងនេះគឺខ្ញុំដាក់2លីត្រអញ្ចឹងខ្ញុំលៃលោកម្សៅសារាយតាមហ្នឹងហ្នឹងឯងបងប្អូនបើបងប្អូនដាក់ត្រូវដឹងដែរអញ្ចឹងថាមួយឆ្នាំរបស់យើងហ្នឹងគឺយើងប្រើទឹកប្រមាណលីត្របើមិនអញ្ចឹងទេអាចនឹងយើងធ្វើទៅអត់វាអត់រឹងដូចសារាយអញ្ចឹងបងប្អូនអាចនឹងទន់ជ្រាយអញ្ចឹងណាបងប្អូនដល់ឥឡូវឃើញថាសារាយយើងបានពុះហើយអញ្ចឹងណាគឺខ្ញុំដាក់ស្លឹកតើយចេញបន្ទាប់មកខ្ញុំរៀបខ្នុរដាក់នៅក្នុងថាសហើយហើយខ្ញុំចាក់ទឹកសារាយចូលហើយសល់ខ្លះខ្ញុំដាក់ក្នុងកែវដាក់ក្នុងប្រអប់អីអញ្ចឹងណាបងប្អូនហ្នឹងហើយឥឡូវយើងទៅធ្វើមកមុខទៀតអានេះខ្ញុំដាក់ហើយអញ្ចឹងហើយទុកវាប្រហែលជា10 20នាទីដើម្បីឲ្យសារាយខ្នុររបស់ខ្ញុំគឺបានរឹងល្អបន្ទាប់មកខ្ញុំទៅធ្វើមួយទៀតដែរខ្ញុំដាក់លូតអញ្ចឹងហើយគ្រឿងផ្សំហើយនឹងវិធីធ្វើក៏ដូចគ្នាគ្រាន់ថាយើងដាក់មួយយើងដាក់ខ្នុរមួយដាក់លូតអញ្ចឹងបងប្អូនបងប្អូនមើលតាមវីដេអូនេះទៅគឺអាចយល់បានពីមុនហ្នឹងក៏ខ្ញុំបានប្រាប់បងប្អូនថាដាក់អំបិលបន្តិចបន្តិចបានតែដើម្បីឲ្យសារាយយើងផ្អែមឆ្អិតអញ្ចឹងបងប្អូនដាក់បន្តិចបានតែចុងស្លាបព្រាបន្តិចមែនតើហ្នឹងហើយហើយវិធីធ្វើហ្នឹងក៏ដូចតែវីដេអូខាងដើមអញ្ចឹងហ្នឹងហើយដាក់កូរឲ្យពុះអីអញ្ចឹងណាបងប្អូនតែលើកនេះគឺខ្ញុំអត់បានរៀបលូតដាក់នៅលើថាសទេគឺខ្ញុំចាក់លូតចូលហ្មងណាពេលទឹកសារាយយើងពុះបានល្អហើយបានឆ្អិនហើយគឺខ្ញុំដាក់លូតចូលខ្ញុំចាក់លូតចូលចាក់លូតចូលហើយកូរបានអត់កូរយូរទេកូរតាមផ្លែទេបងប្អូនបន្ទាប់ពីកូរសារាយជាមួយនឹងលូតហ្នឹងបានចូលគ្នាបានល្អហើយគឺខ្ញុំយកទៅចាក់នៅក្នុងថាសតែមួយដែលខ្ញុំចាក់សារាយខ្នុរហ្នឹងចូលហ៎ហើយសារាយខ្នុរហ្នឹងតតរឹងសិនបានយើងចាក់អាថ្មីចូលបានណាបងប្អូនអីនៅសល់ខ្ញុំចាក់នៅក្នុងកែវនៅក្នុងប្រអប់ឬក៏ចានអញ្ចឹងណាហ្នឹងហើយបើយើងចាក់ក្នុងថាសហ្នឹងអស់ហើយថាសហ្នឹងក៏ធំដែរប៉ុន្តែខ្ញុំធ្វើរឿងច្រើនអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងបន្ទាប់ពីប្រហែលជា20នាទីក្រោយមកឃើញថាសារាយរបស់យើងគឺរឹងបានល្អហើយខ្ញុំអត់ទាន់បានដាក់ចូលទូទឹកកកទេគ្រាន់តែរឹងភ្លាមគឺខ្ញុំយកមកបង្ហាញបងប្អូនភ្លាមនៅពេលដែលយើងកាត់ជាកង់កង់ហើយឬក៏វាយើងមិនទាន់កាត់យើងអាចដាក់នៅក្នុងទូទឹកកកស្ថានភាពធម្មតាមិនមែនក្នុងទូកកណាដាក់វាសន្ទុះសិនទៅដើម្បីឲ្យសារាយយើងត្រជាក់អញ្ចឹងយើងញ៉ាំទៅបានឆ្ងាញ់បានរសជាតិឆ្ងាញ់ហ្នឹងហើយហើយសម្រាប់រសជាតិវិញគឺអត់ផ្អែមខ្លាំងទេខ្ញុំអត់ចូលចិត្តផ្អែមអញ្ចឹងខ្ញុំធ្វើមកល្មមហើយឥឡូវយើងឃើញថាយើងកាត់ហើយចឹងខ្ញុំកាត់ជាដុំៗអញ្ចឹងទៅវាស្រួលញ៉ាំអញ្ចឹងហ្នឹងហើយហើយបងប្អូនអាចសាកល្បងធ្វើញ៉ាំទៅគឺឆ្ងាញ់ខ្លាំងហើយសម្រាប់ការណែនាំពីវិធីធ្វើបើសិនជាបងប្អូននៅអត់ជល់អញ្ចឹងណាបងប្អូនអាចខមមិនសួរខ្ញុំបានអត់អីទេដោយសារខ្ញុំរៀបរាប់ក៏មិនសូវបានក្បែរល្អដែរប៉ុន្តែដូចខ្ញុំបាននិយាយអញ្ចឹងគឺយើងមើលតាមវីដេអូហ្នឹងទៅបងប្អូនអាចធ្វើតាមបានហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណយើងជួបគ្នានៅវីដេអូក្រោយៗទៀត